តើបាត់ហើយឥឡូវនេះយើងបានជួបជាមួយអ្នកនេសាទហើយអ្នកនេសាទនេះលាកខ້ອຍលីអូចេញអេងគ្រីបឺលូសូផ្លែលបងប្អូនជាទីក្រុមទាំងពីររាប់អានដល់ថ្ងៃនេះជួបជាមួយខ្ញុំទៀតហើយមាន Mr. Kev Wong ជាមួយនឹង Mr. ប៉ែនោះកំពុងនិយាយទូរស័ព្ទចាំមើល Zoom តាខែឥឡូវថ្ងៃនេះយើងទៅមកនេះឈប់ស្នេហ៍បងទៅណាមៀងមេណៃវិញទៅត្រានត្រើមកមកមិនសាំងសំនឹងអូនឡើយបងមិនអាចមើលថែអូនថ្ងៃនេះឲ្យយើងនឹងរៀបខ្លួនចេញទៅធ្វើការនេសាទហើយយើងប្រើម៉ោងចំនួន2ខ្សែដែលយើងទៅយើងចាក់ចេញពីផ្ទះតើយើងមានគ្នាចំនួន3នាក់ប៉ុន្តែនៅកំពុងតែរងចាំម្នាក់ទៀតឥឡូវយើងមានគ្នា2នាក់ហើយនេះ2នាក់យ៉ាបាទហើយម្នាក់ទៀតដែលយើងរងចាំនោះឥឡូវគេគាត់កំពុងតែមកហើយយើងចាំឃើញជួបគាត់ទាំងអស់គ្នាឥឡូវគាត់កំពុងធ្វើដំណើរមកហើយណោះឃើញទេមកហើយមកហើយ Hello យ៉ាវ៉ាវគាត់មានតាក់សញ្ញា LDP ទៀតប៉ុន្តែលើម៉ោងដាក់ទៅលើម៉ូតូរបស់គាត់ម៉ូតូនេះស្អាតមែនទែនហើយម៉ោងក៏មានត្រោដែរតែមិនដាក់ក្រោយដឹងយ៉ាហេមិនទៅហ៎ឥឡូវគេរៀបចំខ្លួនហើយតែតែនោះក៏ប៉ុន្តែចេញណាមកហើយប៊ីងជុលជើងទៅសប៊ីងជុលកាមេរ៉ាមែនទៀតតើអូខេឥឡូវយើង3នាក់ជួបជុំគ្នាហើយយើងនឹងចេញដំណើរទាំងអស់គ្នា Let's go ស្នេហ៍បងទៅណាមៀងមេដងចិត្តស្នេហ៍វិញទៅត្រានត្រើមងមិនសាំងសំនឹងអូនឡើយបងមិនអាចមើលថែអូនបានបន្តកុំស្មោះកុំសោជាមួយរៀមរាបងនេះគ្មានបានការមិនអាចបំពេញមុខមាត់អូនបានគេមានលុយចូលស្ដីមានលុយរៀបការជាមួយកូនលាញចំណែកបងនេះបានត្រឹមតែស្ដាំពីងម្ដាយអូនដៀលជេយើងបាយគ្នាទៅណាបើមានមេកុំទ្រាំស្នេហ៍អ្នកក្រដូចមកឈប់ស្នេហ៍បងទៅណាមានមេដងច
ិត្តស្នេហ៍វិញទៅត្រានត្រើយបងមិនសាងសមនឹងអូនឡើយបងមិនអាចមើលថែអូនបានអរគុណច្រើនបាទបាទបាទសូមរីករាយសាស្ត្របាទបាទនៅបរិមរួរដោះស្រាយចង្ការបាទគឺបកស្រាយម្នាក់ឯងបាទតាមរយៈបងនេះដែរក៏សូមជួយដល់ពុកម៉ែបងប្អូនដែលបានទស្សនាវីដេអូនេះទាំងអស់គ្នាផងដែរបាទហើយក៏សូមកាន់តែអរគុណទៅនៅរងកំពុងស្គងបាទទស្សនាបាទមហាសង្ក្រានច្រើនឆ្នាំមួយទៅទ្រុងសែនមកសៅនឹកព្រួយក្រែងទៅចាប់ភ្លេចរឿងដើមព្រឿនបាត់ដំបងចងតងដងហើមកាលជួបស្រីឆ្នើមរដូវសន្សើមផ្កាងរីស្គួតស្គាយអូនដើរក្រុមក្នុងស្ទឹងសង្កែយ៉ាងនោះជុំខែពលគួចមានស្នាយនេត្រាពលរីគេហងសងខ្មៅរំសាយបងគុណមិនណាយក្លិនខ្លួនឆំឆាយរីសំណាញ់ស្នាយអានេះឥឡូវយើងម្ដងហើយយើងកំពុងតែធ្វើដំណើរចូលទៅក្នុងប្រៃទៀតកុំបាញ់អូខេតាបាត់ហើយអ្នកអានេះមិនញ៉ៃយើងមកថតថតមានណាចាប់ពីលើម៉ូតូទៅដល់ដៃលើសូតាក្ដុកតើឥឡូវយើងធ្វើមកទៅទៀតហើយនេះទៅក្រមទៅក្រមនេះយើងចោះទៅហើយក្នុងក្នុង10ក្នុងប្រៃរុរុទៅផែជាប៉ះខ្លាប៉ះពោះវៃប៉ះតោអីហ្នឹងអូខេទៅហើយទៅហើយតើបាទឥឡូវនេះយើងបានជួបជាមួយអ្នកនេសាទហើយអាសានីលៀកខ້ອຍលីអូចេញអង់គ្លេសបើលឺសូវផ្លែលតែហើយនោះនៅកន្លែងហ្នឹងគឺឆ្ងាយមែនតើគឺមានអ្នកនេសាទហើយនេះគឺជាកន្លែងរកត្រីជាមួយយើងរកត្រីហិញសុយបានពស់វេដេញចាំមើលនេះអត់ហើយនេះពូនេះគាត់ថាគាត់ទៅបាំងមកសណាញ់ទេគាត់ថាអត់បានត្រីទេបានអើយមិនបាននេះបើសណាញ់គាត់នេះត្រីនៅអន្ទឹកនេះមកបាំងអើយមកបាំងអាកណាលើកោអើយនេះសណាញ់អើយគាត់ហើយយើងឃើញសណាញ់សណាញ់នេះមានណា7ហ៊ុនបើបាំងតើបើបាំងត្រីច្បាត្រីកញ្ចោះអើយអត់បានទេគឺបានតែរស់ទេច្រុំមែនបាទហើយនេះគឺជាឧបករណ៍នេសាទរបស់យើងឧបករណ៍នេះគេហៅថាហៅថាម៉ងឥឡូវនេះប៉ែនោះកំពុងតែទាញម៉ងតលាក់ទឹកឲ្យលើសោក្ដូងយេចាំគេបងហៅសិន
ក៏បានរលះម៉ោងទាញម៉ោងហើយហើយកើតកំពុងតែត្រូវការអ្នកអ្នកអូសម្នាក់កើតកំពុងត្រូវការអ្នកអូសម៉ោងម្នាក់ដឹងកើតជ្រើសយកមួយណាទេចាំមើលសិនរាប់មក3អ្នកនេះចង្អុលក្បាលហ្នឹងហើយចាំចង្អុលទៅខាងនោះវិញខាងនោះចាអូខេបានហើយទូទូសាប់ខាងក្បោបាយយើងនឹងចាត់ការហើយសបាយចាំមើលណាអាប៉ាអាប៉ាគេគេដឹកឯងផងលះខ្វាខ្វាខ្វាចាំលេខផ្លាប់ណាញោមណាកែតាកាន់នេះអូញ៉ៃអូដល់ជំងឺអមែនតែចាំឲ្យលើកអមែនលើកមិនឃើញផងវាត្រីចូលលើកទៅលើកលើកទៅលើកនៅឃើញផងណាណាលោកផងតែលើកទៅលើកលើកទៅលើកទៀតទៅលើកនៅឃើញផងແລະນະວິຍາແປກນະເຮົາຮູ້ຕັ້ງເຈຍອ້າຍເດຄຸນອ້ອຍເດຄຸນຢູ່ບໍ່ຫນ່ວຍຄຸນຕ້ອງຮູ້ອ້າຍບໍ່ແຕ່ນນີ້ບໍ່ອ້າຍຍັງໃດຈະມາຫນ່ວຍຕຽງອ້າຍໂອ້ເດຈິນຕາອູ້ນຈາກາທີ່ນະມອງຕົມໃບຢູ່ລອບມາຮ້ອຍບໍ່ក្រោយអីយ៉ាទៅគិតទៅគិតទៅក្រោយបងបងមានឡើងទៅ
ក៏ធំវិញណាស់ទីដងណាស់ទីដងថតមើលកាលឡាយថតរត់បោះលោទៅលឿនត្រៃឆ្កែគូមើលឡាយមើលមើលសិនថតមើលសិនស្បុកវិញស្បុកជុះមើលមកឃើញអេប៊ីកំត្រោណាគេសុំទៅយ៉ាងហ្នឹងដាក់មើលមកដាក chơi con cật dấu đúng không? Đúng không? Thế tôi xin tôi chạy. Thế tôi chạy ngay. Wow. Trái trần nè. Nâng khởi tèng ó biên thêm nâng chi ninh nắp ra sông ôn cha bó nơ ta cha dù chi vẫn sông chăm riêng rây đó này căn này có phải căn nào thầm mình chạy nhỉ thì có tui ở tiệm này nó tập bàn nó có phải